បាទគោរពនឹងជំរាបសួរបងប្អូនទាំងអស់គ្នាហើយនេះជាទិដ្ឋភាពនៅខាងអូត្រាមានបងប្អូនយើងបងច្រើនណាស់បងប្អូនតាមថ្ងៃជុំធំមិនអើនាំគ្នាមករត្រីខ្លាចបាបទេមើលត្រីពួកគាត់សិនណាបងប្អូនអើយដល់ហើយអត់ទេតើទៅស្ទុយក្រហមទៅអែមដល់ផងស្រូចមួយ7គីឡូទេវាមិនខ្លួនម៉ានទេលេងតារៃនំនួនយើងអូនក្រមទៅអូនក្រមបាំង7គីឡូទៅទៅត្រឹមតែបន្លាយដល់ពេលគេចុះទឹកខ្លាញ់អញ្ចឹងទៅបន្លាយទៀតហើយតែមិនបានទេអីអ្នកអត់យកមកផងគេបងត្រីចឹងបាទបងត្រូវតាឌូអត់បានកុំយ៉ាជើងដល់ហើយជើងតិចទៀតបាត់ដល់មកតិចទៀតនោះអត់បានទេបើទៅនោះតិចទៀតបាត់ដល់មកទេអត់ដល់អាចទៅដល់មកទៀតជុំនៅណាយកឈើកន្លែងនេះបាទមានឡើងលើស្អាតទេតែអត់មានឡើងលើអត់អត់ខ្ញុំគិតថាឡើងលើតែទូនេះគាត់ឆ្វែលវិញនេះដល់ទៀតដល់ទៀតដល់ទៅហ្នឹងអត់មានទេច្រោតនេះសម្លាញ់ច្រោតអើយនេះបានបានមានប៉ាឡាអត់លឹកលូក្នុងគ្រូមិនជុកបងផងជួផងហើយខាតគ្រាន់ទៅដល់វេនជួនវាយើងមានឆៅឯងវាឆ្ងាយអូមេតមាននេះហ៎មាននៅបងដល់ងាយអត់ងាយមិញអូត្រូវហងសម្ញខ្ញុំទៅមើលនៅផ្លូវវៀងក្រុងតាទេអ្នកបងពីរអ្នកគុតកន្លែងជុំហ្នឹងបាទបាទតែគេបានត្រីបលូងមួយប្រហែលជា2គីឡូគេនិយាយគេយកទៅផ្ទះបានហើយស្ដាយទៅផុតគ្នាតែបន្តិចសោះអត់បងឯងអើយទៅហើយស្មាត់ធំអត់មានលក់មុខទេអត់ដល់ទេដល់ហើយនោះអត់បាយដល់ហើយខ្ញុំកន្លះម៉ែទៀតអាកាជិបហ្នឹងហ្នឹងណាចូលហើយតែនេះទីងទីងដូចដៃរុញតែគូណាច្របាច់គូបានអីមកទេយកមកតាមបានតាំងសាច់តាំងអស់ចូលត្រីនោះគេកំមុនបងតោត្រីច្រើនអូបងស្ទឹងលើគេលើកឡើងមកអើយត្រីដល់កក្នុងវិញញ៉ែកសណាញ់ញ៉ែកជើងមានតែមេរូតែមួយគ្មានហ្នឹងញ៉ាត់ឲ្យជ្រាបទៅអាដេញចូលមកបាត់ហ្នឹងគេទៅឆ្លងជុំអាហ្នឹងថ្ងៃនេះគេហៅជុំហ្នឹងជុំហ្នឹង
mới cho tất cút cút mau ngay khai tiếp cút khao là hai đôi kê vậy thôi. Vợp vợp trò mùi ra nhá mùi ra nít mà ultra trốn mối rồi bông đang trọp trọp pi lại lâu đâu mà lại lâu đâu lại lâu mà lấy lụa phai chơi thế thì này mà tính phai chơi bao mau nè tiệm môi tiệm môi mau lên lên lụa phai chơi mà nè phai bằng ôn miên tần lăng tăng tần mong phơi nhiệt ôn đi phơi dục ấy toàn khó siêu tốc mốt mà lại bằng phai ấy còn miên luôn này บ่าวบ้องๆทั้งគ្នាให้มีชีสถิตภาพในทางอัลตร้ามีทัศนียภาพดอกคอบ้องๆให้สะอาดดอกคอนี่ซอยยาวโอ้ยยอะฮะยอะฮะแบบกระไรเนี่ยแบบกระไรบ้างเนี่ยมาลงไปไล่เอาไล่มาเนี่ยย่าโจ้เลยเลยที่บัดโอ้ยไอ้เด็กนี่แหละย่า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 มีเรื่องตรังใหญ่โดยเฉพาะปนินปนินบ้าตายตายนินลังเลยเมื่อกล่องโอ้ยแอนตรึกตรึกโอ้ยมุ้ยมุ้ยนี่น่ะไปเจ๊นะกูว่าไปกระบอนกระบอนไปกระบาดได้ยายกระบาดเลยยายไอ้มือไปมอดไปซีไปดักปลากระไรไม่มีเฮล